បាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាបាទតម្រុយឆ្នោតយួនលេខពិសេសយើងខ្ញុំចាប់ផ្ដើមចេញផ្សាយទៀតហើយថ្ងៃនេះសម្រាប់ថ្ងៃទី27ខែ7ឆ្នាំ2026ផងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាសូមជួយចុច like ចុច comment និង subscribe ម្នាក់មួយផងដើម្បីឲ្យយើងខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើលេខជូនសម្រាប់បងប្អូនសងសំណាងហើយយើងនិយាយផងដែរដោយសារតម្រុយឆ្នោតគឺជាគ្រាន់តែជាតម្រុយហើយបងប្អូនគួរតែចាក់ដោយពិចារណាដោយខ្លួនឯងទំនួលខុសត្រូវដោយខ្លួនឯងមិនមែនថាតម្រុយនេះមិនដែលត្រូវទេតម្រុយនេះយើងចាក់បើមិនត្រូវម៉ោង4កន្លះក៏យើងត្រូវម៉ោង6ដែរ6កន្លះដែរអញ្ចឹងសម្រាប់តម្រុយថ្ងៃនេះយើងមានលេខតូច3គ្រាប់និងលេខធំ3គ្រាប់ហើយខ្ញុំក៏បានសរសេរដាក់នៅលើនឹងផងដែរប៉ុន្តែជាសារសំឡេងដែលខ្ញុំបានទៅជែកជាមួយបងប្អូនថាយើងត្រូវចាក់អ្វីដោយពិចារណាខ្លួនឯងចាក់អ្វីដែលលុយយើងសល់ហើយយើងត្រូវតែចាក់កុំយកលុយខ្ចីលុយអ្នកដទៃយកទៅចាក់ព្រោះថាលបែងមួយម៉ាត់វាមិនមែនថាយើងលេងឈ្នះរហូតទេច្រើនតែមានថ្ងៃចាញ់ហើយនិងថ្ងៃឈ្នះពាក្យរយលបែងលេងច្រើនតែមីនេះហើយប៉ុន្តែដោយសារការផ្សងសំណាងបងប្អូននឹងមានសំណាងអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែពិចារណារឿងនេះផងហើយលេខតម្រុយខ្ញុំនេះខ្ញុំសង្ឃឹមថាថ្ងៃនេះនឹងចូលអញ្ចឹងអរគុណបងប្អូនណាដែលតាមដាន Channel យើងខ្ញុំជារៀងរាល់ថ្ងៃហើយខ្ញុំនឹងផុសជូនបងប្អូនកំសាន្តជារៀងរាល់ថ្ងៃដែរ។